Mẹ, mẹ tả về ảnh mặt đằng tươiព្រះរាជារបស់យើងនឹងណាចាប់តាំងពីមកពីក្រសាលលេងនៅក្នុងព្រៃវិញចម្លែកណាស់អូតើចម្លែកយ៉ាងម៉េចទៅនឹងយាយវាគឺថាព្រះអង្គតែងតែមានប្រតិម៉ូម៉ៅនឹងដាក់ទោសដល់មន្ត្រីទាំងឡាយដែលមានកំហុសបន្តិចបន្តួចក៏ព្រះអង្គមិនលើកលែងឡើយមានរឿងអញ្ចឹងផងយាយវាបដិចក៏ខ្ញុំមិនដឹងចឹងនឹងហើយគូឲ្យឆ្ងល់ណាស់យាយវាព្រះរាជារបស់យើងធ្លាប់តែមានព្រះតីសន្តោសអស់ប្រជានរាស្ត្រសុកប្រែជាមានព្រះតីខូខើគួរឲ្យខ្លាចណាស់ពិតមែនហើយណាអ្នកឡើយមនុស្សខ្ចាត់ព្រាត់ទាំងឡាយដែលចូលមកស្នាក់អាស្រ័យក្នុងព្រះនគរនេះណាតែងតែបាត់ខ្លួនសូនឈឹងមិនដឹងពីមូលហេតុទេណាអ្នកតាសយវុតទៅណាមកណានឹងមកចូលលេងផ្ទះពួកយើងសិនចុះណាហើយពួកឯងកំពុងតែនាំគ្នានិយាយពីអីនឹងគ្មានរឿងអីទេណាតាសយគឺរឿងក្នុងព្រះនគរនឹងណាហើយពួកឯងមិនខ្លាចដាច់ក្បាលទេនាំគ្នានិយាយចឹងខ្ញុំមិនលេងចូលទេសូមលាអ្នកទាំងអស់គ្នាទៅសិនហើយពួកឯងមិនដឹងទេព្រះរាជាណាបានឲ្យរាជបុរសដើរស៊ើបការតាមផ្ទះតាមភូមិក្រែងមានអ្នករិះគន់ព្រះអង្គនឹងអាចយកទៅកាត់ទោសណាអ្នកទាំងអស់គ្នា Oh my god ស្លាប់មិនខានទេតោះយាយវាពួកយើងនាំគ្នាទៅដាំដំណាំវិញនន្ទយៈរេរេក្នុងអរាព្រួយអន្តេសាក្នុងហរតីថ្ងៃយប់ថ្ងៃពុកយូអីក្រែងជន់ប្រុសស្រីដឹងរឿងពិតរិះរកឧបាយទុះឆ្ងាយចិត្តយប់ថ្ងៃដេកគិតគ្មានស្រាកស្រាមានតែអាសេសនេះទេដែលវាដឹងនឹងយើងច្រើនជាងគេមនុស្សក្នុងនគរទាំងឡាយមានអ្នកណាដឹងឡើយរួចឆ្នេះណាយើងនឹងរងវាយកល
ដើម្បីចាប់សេះនេះដាក់ក្នុងត្រង់ដៃបងអត់ឲ្យស្ងាត់ទៅបើមិនដូចឆ្នេះទេណាយើងនឹងមានផលវិបាកនៅថ្ងៃមុខមិនខានមកពុតព្រះករណាជីវិតដំកល់លើត្បូងពួកទួលបង្គំទាំងឡាយបានមកចូលគាល់តាមការកោះហៅរបស់ទ្រង់ណាក្រាបទូលហើយតើព្រះអង្គមានរឿងអ្វីក្រាបទូលគឺរឿងសេះនឹងណាចូលលោកអាមាត្យយកសេះពីជីទៅដាក់ត្រង់ចុះណាដើម្បីបង្អត់អាហារឲ្យស្លាប់ទៅមិនកើតទេដឹងក្រាបទូលលោកថាសេះនេះជាអស្ដររាជប្រចាំព្រះនគរផងណាក្រាបទូលក្រែងលោកមានដីក្តៅក្រហាយដល់អ្នកស្រុកទីតវ៉ាណាព្រះអង្គពួកលោកមិនដឹងទេសេះនេះណាវាមានឧបាយកលច្រើនណាស់ព្រោះតែវានឹងហើយទើបបានជាយើងដេញចាប់សត្វមរឹកមាសមិនបាននឹងណាមកពិតព្រះករណាជីវិតដំកល់លើត្បូងទួលបង្គំខ្លាចតែឬមួយក៏ពួកលោកចង់ជាប់ទោសជំនួសអាសេះនេះបបិទ្ធព្រះករណាជីវិតដំកល់លើត្បូងពួកទួលបង្គំទាំងឡាយមិនហ៊ានទេក្រាបទូល